អ្វីទៅជាបុគ្គលិកឆ្នើមហើយតើការក្លាយជាបុគ្គលិកឆ្នើមវាមានប្រយោជន៍អ្វីដល់យើងខ្លួនឯងគ្រួសារយើងនិងសង្គមជាតិយើងស្ថាប័នយើងហើយនិងសង្គមជាតិយើងបុគ្គលិកឆ្នើមគឺជាបុគ្គលិកដែលមានលទ្ធផលលើសពីការរំពឹងទុកជាបុគ្គលិកដែលផ្ដល់លទ្ធផលលើសពីការរំពឹងទុកទាល់តែយើងផ្ដល់លទ្ធផលលើសពីការរំពឹងទុកទើបឆ្នើមទើបអស្ចារ្យទើបទទួលបានការទទួលស្គាល់នេះគឺជាចំណុចមួយដែលខ្ញុំបានចែករំលែកបទពិសោធន៍ជូនបងប្អូនកាលពីព្រឹកមិញថានេះគឺជាវិធីសាស្ត្រជាក្បួនដែលខ្ញុំបានដាក់ជីវិតធ្វើការផ្ដល់ជូនលទ្ធផលលើសពីការរំពឹងទុកគឺជាការលើករាសីខ្លួនឯងយ៉ាងពិតប្រាកដចង់លើករាសីរបស់ខ្លួនឯងកិត្តិយសរបស់ខ្លួនឯងភាពរីកចម្រើនរបស់ខ្លួនឯងឲ្យបានខ្លាំងគឺត្រូវផ្ដល់ឲ្យលើសពីការរំពឹងទុកដល់ឲ្យអ្នកពាក់ព័ន្ធទាំងអស់លើសពីការរំពឹងទុកប្រសិនបើគេត្រូវការមួយយើងមិនត្រឹមតែផ្ដល់ត្រឹមតែមួយទេយើងធ្វើបានមួយទាន់ពេលឬក៏មុនពេលហើយយើងសួរថាមានអីទៀតដែលខ្ញុំអាចធ្វើបានចឹងការផ្ដល់ឲ្យលើសពីការរំពឹងទុកនេះគឺបង្ហាញអំពីភាពឆ្នើមរបស់យើងកិត្តិយសរបស់យើងរាសីរបស់យើងនិងការទទួលស្គាល់ពីអ្នកនៅជុំវិញតើការធ្វើបែបនេះវាមានប្រយោជន៍អ្វីតើការផ្ដល់ជូនលើសពីការរំពឹងទុកការក្លាយទៅជាបុគ្គលិកឆ្នើមវាមានផលប្រយោជន៍អ្វីខ្លះដល់យើងគ្រួសារយើងក្រុមហ៊ុនយើងប្រទេសជាតិយើងមានប្រយោជន៍ច្រើនទេបងប្អូនប៉ុន្តែបើបុគ្គលខ្លះយ៉ាងម៉េចបើវាធ្វើដូចក្រុមហ៊ុនវាអញ្ចឹងស្បលឺទេដូចតែដូចរបស់វាបញ្ហានៅកន្លែងការងារតើនៅពេលដែលឆ្លោះគ្នាសហការគ្នាបានអត់អត់ដល់អញ្ចឹងឲ្យលាយណាគេឲ្យលាយក្រុមហ៊ុនដល់លាយក្រុមហ៊ុនហើយលាយទាំងយើងដែរអញ្ចឹងបញ្ហាធំនៅកន្លែងការងារគឺអត់ត្រូវរូវគ្នាឆ្លោះគ្នាចំណែនគ្នាខឹងគ្នាមិនសហការគ្នាហើយនេះហើយជាបុព្វហេតុដែលធ្វើឲ្យយើងខ្លួនឯងក៏មិនរីកចម្រើនក្រុមហ៊ុនក៏មិនរីកចម្រើនក្រុមហ៊ុនរើសតបមកឬបុគ្គលិកមកដើម្បីជាកម្លាំងដ៏ខ្លាំងសម្រាប់ជំរុញការលក់ជំរុញការធ្វើការងារទាំងឡាយដែលចាំបាច់នៅក្នុងកន្លែងការងារក៏ប៉ុន្តែបែរជាយកពេលមកដោះស្រាយបញ្ហាឬបុគ្គលិកឆ្លោះគ្នាដោយសារតែការខឹងរបស់យើងការចំណែនរបស់យើងការអន់ចិត្តរបស់យើងធ្វើឲ្យថ្នាក់ដឹកនាំវិលមុខឈឺក្បាលខ្ជះខ្ជាយពេលវេលាដែលយើងត្រូវយកពេលវេលាទៅអភិវឌ្ឍសមត្ថភាពដែលយើងត្រូវយកពេលវេលាទៅជំរុញការលក់ជំរុញការផ្សព្វផ្សាយលើកគេឈ្មោះស្ថាប័នទំនាក់ទំនងជាមួយនឹងអ្នកដែលត្រូវជាដៃគូរបស់យើងផ្សេងទៀតក៏ប៉ុន្តែនៅពេលដែលយើងឆ្លោះគ្នានៅផ្ទៃក្នុងធ្វើឲ្យយើងខាតបង់ច្រើននេះជារបៀបធ្វើកម្មទាំង45ដែលនាំឲ្យយើងមិនរីកចម្រើនទី1អីគេបងប្អូនទី1មិនបានយល់អំពីសារៈប្រយោជន៍នៃភាពជាបុគ្គលិកឆ្នើមនៅពេលដែលមិនបានយល់ថាកាលណាយើងខ្លាចជាបុគ្គលិកឆ្នើមទៅយើងកើនប្រាក់ខែយើងកើនតំណែងកើនកិត្តិយសយើងអត់យល់យើងអត់ធ្វើវាមិនម៉ែឪអញទេមែនទេបាទទម្លាប់ធ្វើការខ្លាចហត់ខ្លាចលំបាកមិនបានផលខ្លាចហត់ខ្លាចលំបាកចង់សនុកចង់តែស្រួលបងប្អូនច្បាប់កម្មផលរបស់យើងផលទាំងអស់អាស្រ័យលើកម្មប្រសិនបើយើងខ្ជិលខ្ជិលកម្មយើងខ្ជិលខ្ជិលលទ្ធផលខ្ជិលខ្ជិលយើងខ្លាចហត់យើងអត់ធ្វើសកម្មភាពខ្លាចលំបាកយើងអត់ធ្វើសកម្មភាពមានផលទេអត់ទេវាមិនធ្លាក់ពីលើវិញទេហើយការរីកចម្រើនសិតតែឆ្លងកាត់នៅការនឿយហត់នៅការលំបាកតែនៅពេលដែលយើងយល់ថាការឆ្លងនៅការនឿយហត់និងការលំបាកវានាំឲ្យយើងខ្លាំងជាងមុនរឹងមាំជាងមុនមានបទពិសោធន៍ជាងមុនមានឱកាសជាងមុននៅក្នុងខណៈដែលមនុស្សជាច្រើនខ្ជិលខ្លាចហត់ខ្លាចលំបាកវាជាឱកាសរបស់អ្នកជោគជ័យបាទមិនចាត់ទុកខ្លួនឯងជាអ្នកលក់សេវាកម្មបងប្អូនមកក្នុងក្រុមហ៊ុនគឺលក់សេវាកម្មឲ្យក្រុមហ៊ុនលក់សេវាកម្មណាបងប្អូនលក់ណាចង់បានថ្លៃសេវារបស់បងប្អូនចង់បានថ្លៃអត់បើចង់បានថ្លៃត្រូវធ្វើឲ្យថ្លៃកុំធ្វើថោកអញ្ចឹងចង់បានសេវាចង់បានថ្លៃចង់ឡើងប្រាក់ខែមិនអញ្ចឹងហ៎អញ្ចឹងទៅធ្វើអាសេវាយើងឲ្យថ្លៃឲ្យមានគុណតម្លៃមិនរៀបចំខ្លួនឲ្យស្អាតបាតដែលសមស្របទៅនឹងអាជីពរបស់ខ្លួនបុកបងប្អូនខ្លះក៏ក្លែកក៏ខ្លះក្លិនក្លៀកក្លិនខ្លួនក្លិនមាត់ធ្វើឲ្យខ្លួនឯងហ្នឹងណា ខ្លួនឯងហ្នឹងគឺរាសីអត់ខ្ពស់ទេគេអត់ចង់តំណតំណងជាមួយនិយាយទៅធំមាត់និយាយទៅដល់ទៅចិត្តគេធំក្លៀកសក់កទ្រីងកទ្រើងខោអាវក៏អត់យកចិត្តទុកដាក់អញ្ចឹងវាធ្វើឲ្យខាតណាខាតលៀបខ្លួនឯងហើយខាតលៀបខ្លួនឯងខាតលៀបក្រុមហ៊ុនមិនរៀបចំគ្រប់គ្រងពេលវេលាការងារអត្ថិភាពខ្លួនឯងឲ្យបានត្រឹមត្រូវប៉ះអីធ្វើហ្នឹងប៉ះអីធ្វើហ្នឹងមានអារម្មណ៍មិនធ្វើហ្នឹងបងប្អូនការងារបងប្អូនទៅធ្វើការវិភាគបងប្អូនទៅក្តាប់ការងារឲ្យជុំត្រូវមានតារាងដែលកត់ត្រាការងាររួមមានអីខ្លះត្រូវមានសភៅការងារម្នាក់ម្នាក់បុគ្គលិកម្នាក់ម្នាក់ត្រូវមានសភៅកត់ត្រាការងារមានផែនការការងារដើម្បីយើងដឹងថាតើការងារទាំងអស់ហ្នឹងអាណាដែលសំខាន់ជាងគេអាណាដែលអត្ថិភាពជាងគេបើសិនបើយើងយឺតអាហ្នឹងយើងគាំងអីខ្លះបើយើងយឺតអាមួយហ្នឹងយើងគាំងអីខ្លះអាការងារខ្លះវាល្អដែរវាគួរធ្វើដែរប៉ុន្តែអាមានអាផ្សេងទៀតសំខាន់ជាងអញ្ចឹងត្រូវចេះជ្រើសរើសអត្ថិភាពមកធ្វើការផែនការការងារប្រចាំថ្ងៃអត្ថិភាពបងប្អូនស្គាល់អត្ថិភាពទេអត្ថិភាពអ្វីដែលសំខាន់ហើយបន្ទាន់ក្នុងការងារ100%វាមាន20%ដែលសំខាន់បន្ទាន់បងប្អូនរក20%នៅឃើញអញ្ចឹងការងារប្រចាំថ្ងៃរក20%នៅឃើញ20% 20%ប្រចាំថ្ងៃហ្នឹង សួស្តីបងប្អូនទាំងគ្នាតើបងប្អូនចង់ឲ្យបុគ្គលិករបស់បងប្អូនក្លាយជាបុគ្គលិកឆ្នើមដែរឬទេហេតុអ្វីបានជាបងប្អូនត្រូវតែជួយពួកគេឲ្យក្លាយជាបុគ្គលិកឆ្នើមបងប្អូនដែលឮទេថាបុគ្គលិកឆ្នើមគឺជាទ្រព្យបុគ្គលិកខ្លាំងគឺអាចឲ្យស្ថាប័នរបស់បងប្អូនខ្លាំងបានបងប្អូនមានបុគ្គលិកឆ្នើមកាន់តែច្រើនគឺមានកម្លាំងពិតប្រាកដកាន់តែច្រើនបុគ្គលិកឆ្នើមនោះហើយគឺជាអ្នកជួយបងប្អូនឲ្យចាក់ផុតពីភាពជាអ្នកទោសអាជីវកម្មជួយបងប្អូនឲ្យរួចផុតពីមេដឹកនាំដែលមមាញឹកនៅក្នុងការងារបងប្អូនត្រូវចងចាំថាអ្នករួមដំណើរនៅក្នុងសមរភូមិជំនួញដ៏ពិតប្រាកដរបស់បងប្អូនគឺបុគ្គលិកឆ្នើមរបស់បងប្អូនតើបងប្អូនចង់ជួយគេឲ្យក្លាយជាធនធានដែលចូលរួមដំណើរនៅក្នុងការសម្រេចឲ្យបាននូវគោលដៅអាជីវកម្មរបស់បងប្អូនដែរឬទេបងប្អូនហ៊ានចំណាយថវិកាហ៊ានចំណាយប្រាក់ខែជូនគាត់រាប់រយដុល្លារតើបងប្អូនហ៊ានចំណាយថវិកាក្នុងការជួយបង្វឹកសមត្ថភាពគាត់ឲ្យក្លាយជាធនធានសម្រាប់បងប្អូនដែរឬទេប្រកាសណាស់បងប្អូនប្រកាសជាហ៊ានបងប្អូនចង់ឲ្យទ័ពរបស់បងប្អូនខ្លាំងឥឡូវនេះបងប្អូនអាចបង្កើតឱកាសជូនគាត់នៅក្នុងការអភិវឌ្ឍខ្លួនតាមរយៈការសិក្សាមេរៀនភាពជាបុគ្គលិកឆ្នើមជាមួយលោកគ្រូអោមសេងបូរ៉ាបងប្អូនចាប់អារម្មណ៍សូមទំនាក់ទំនងមកទូរស័ព្ទខាងលើនេះ